កីឡាករប្រេស៊ីលមួយរូបស្ដាយក្រោយដែលចាក់ចេញពីឆែលស៊ីទៅអាសណលខ្សែប្រយុទ្ធវីលៀនរបស់ Fulham បានបង្ហាញអារម្មណ៍សោកស្ដាយដែលគេបានសម្រេចចិត្តចាក់ចេញពីឆែលស៊ីទៅចូលរួមអាសណលក្នុងឆ្នាំ2020កីឡាករប្រេស៊ីលរូបនេះបានចាយពេល7ឆ្នាំនៅទឹកដី Stamford Bridge ដែលបានជួយពួកគេឈ្នះ Premier League 2លើក FA Cup ម្ដងលីកខាប់ម្ដងនិងយូរ៉ូប៉ាលីកម្ដងមុនពេលចាក់ចេញពីក្លឹបក្រោយផុតកិច្ចសន្យាដែលសារមិនអាចឈានដល់ការព្រមព្រៀងកុងត្រាថ្មីប៉ុន្តែស្ថានភាពអាជីពរបស់វីលៀនមានការធ្លាក់ចុះក្រោយចូលរួមក្លឹបកំភ្លើងធំហើយក្រោយមកគេបានត្រឡប់ទៅប្រេស៊ីលចូលរួម Corinthians មុនពេលត្រឡប់មកអង់គ្លេសវិញដោយផ្ទេរទៅកាន់ក្លឹប Fulham ដែលទើបប្រម៉ូតពីក្របខ័ណ្ឌ Championship មុនការប្រកួតទល់នឹង Arsenal កាលពីថ្ងៃអាទិត្យដែលទីបំផុតទៅ Fulham បរាជ័យ 3-0លៀនបានលើកឡើងថាគេមានអារម្មណ៍សោកស្ដាយដែលបានសម្រេចចិត្តចាកចេញពី Chelsea ទៅចូលរួមក្លឹបជាគូប្រជែងរបស់ពួកគេក្នុងទីក្រុង London ថ្លែងប្រាប់ Sky Sport កីឡាករប្រេស៊ីលរូបនេះបាននិយាយថាខ្ញុំមិនគួរចាកចេញឡើយជាការពិតវាពិតជាងាយស្រួលក្នុងការនិយាយនៅពេលនេះប៉ុន្តែពេលដែលខ្ញុំឈប់ហើយគិតអំពីស្ថានភាពទាំងអស់ខ្ញុំសួរខ្លួនឯងថាខ្ញុំមិនគួរចាកចេញនោះទេជីវិតគឺបែបនេះពេលនេះខ្ញុំរីករាយនៅ Fulham ខ្ញុំរីករាយនៅទីនោះនេះហើយគឺជាជីវិតសូមរំលឹកថាវីលៀនបានចូលរួមអាសណលបន្ទាប់ពីចាក់ចេញពីឆែលស៊ីប៉ុន្តែគេពិបាកក្នុងការបង្ហាញអធិពលរបស់ខ្លួនសម្រាប់ក្រុមថ្មីហើយគេបានចាក់ចេញក្រោយលេងនៅទីនោះអស់រយៈពេលមួយរដូវកាលកីឡាករវ័យ34ឆ្នាំរូបនេះមិនបានបង្ហើបពីបញ្ហាដែលបានកើតឡើងអំឡុងពេលនៅក្នុងទឹកដីអ៊ីមរ៉ាតនោះទេAMI Sport ដើម្បីកីឡា